សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកគ្នាមកស្គាល់ IT Academy Step សាខា Olympic វិញម្ដង Hello អ្នកទាំងអស់គ្នានេះគឺជាសាខា Olympic តទៅធัวសាខា Olympic ទាំងអស់គ្នាហ្នឹងហើយអ្នកគ្នាពេលអ្នកគ្នាចូលមកអ្នកគ្នានឹងឃើញឡើងសួរព័ត៌មានឬក៏ information ផ្សេងៗអ្នកគ្នាអាចសួរពីខាង receptionist ឬ course ទាំងអស់ដែលអ្នកគ្នាឆ្ងល់អញ្ចឹងអាចសួរបានពីទីនេះហើយបន្ទាប់មកអ្នកគ្នាបែរមកខាងនេះវិញគឺជាបន្ទុករបស់ admin អ្នកគ្នាពេលដែលអ្នកគ្នាពងរៀនទៅអ្នកគ្នាមានបញ្ហាអីអាចមកសួរពីខាង admin បានអញ្ចឹងអ្នកគ្នាហ្នឹងហើយអ្នកគ្នាសម្រាប់ខាងក្រោយនេះវិញគឺជាកន្លែងដែលសិស្សអាចញ៉ាំអីបានអញ្ចឹងអ្នកគ្នាចឹងតើនៅខាងក្រោយហ្នឹងយើងមានកន្លែងទុកឲ្យសិស្សញ៉ាំអី and នៅខាងអញ្ចឹងនោះវិញមានទៅជាadverb របស់សិស្សដែលពួកយើងបានធ្វើចឹងអ្នកគ្នាគឺស្អាតមែនតើតែម្ដងហើយអ្នកគ្នាសម្រាប់សាខា Olympic យើងមានដល់8ជាន់ណាអ្នកគ្នាប៉ុន្តែថ្ងៃហ្នឹងខ្ញុំនាំអ្នកគ្នាមកមើលតែមុនតែ3ជាន់ឯងជាន់ដែលខ្ញុំបាន review មុនហ្នឹងគឺជាជាន់ទី1ប៉ុន្តែឥឡូវហ្នឹងខ្ញុំទៅមើលជាន់ទី2អ្នកគ្នា Hello អ្នកគ្នានេះគឺជាជាន់ទី2ជាន់ទី2របស់យើងហ្នឹងមានបន្ទប់ទី2អ្នកគ្នាគឺបន្ទប់ទី1ហ្នឹងគឺជា step global room ដែលជាបន្ទប់សម្រាប់ធ្វើ event យើងធំពីខាង IT staff ឬក៏ជាអីផ្សេងៗគឺអាចធ្វើនៅទាំងអស់ដូចថ្ងៃ graduate អីចឹងអ្នកគ្នាអាបន្ទប់ខាងក្រោយនេះគឺជាបន្ទប់ meeting room របស់យើងចឹងអ្នកគ្នាហ្នឹងអ្នកខ្ញុំទៅមើលជាន់ទី3មួយខ្ញុំនេះគឺជាជាន់ទី3ដែលយើងជាន់ទី3យើងមានថ្នាក់នេះតែបណ្ដាប៉ុន្តែយើងមានថ្នាក់យ៉ាង13ថ្នាក់ចឹងទៅថ្នាក់រៀននេះគឺជាថ្នាក់រៀនទី1ដែលមានថ្នាក់ថាឈ្មោះថា Ho Chi Minh Series ចឹងទៅបន្ទប់យើងធំទលាយមែនតើតែម្ដងអ្នកនរគ្នានឹងឯអ្នកគ្នាសម្រាប់ខាងនេះវិញគឺយើងជិះពីខាង stop អានទៅ Olympic វិញចឹងទៅយើងអាចជិះទៅត្រង់រហូតឃើញរូបផ្លែឈើសិនមុំហើយយើងបែរទៅខាងឆ្វេងដៃអ្នកគ្នាឃើញសាលា IT Academy Step យើងអ្នកគ្នា